ទោះជាមានអកុសលវិបាកខ្លះក៏បន់បានជួយឲ្យយើងនៅរស់ដែរបើយើងជឿជាក់ទៅលើបន់ដ៏មានគុណដែលជួយឲ្យយើងបានរួចពីអបាយភូមិនិងមានកុសលវិបាកបានជួបព្រះធម៌ដ៏អស្ចារ្យនោះយើងក៏ស្ងប់ចិត្តហើយសម្រេចសុខនៅក្នុងបច្ចុប្បន្នដោយសទ្ធាក្នុងព្រះត្រៃរតន៍សតបដ្ឋានភាវនាគូនាធិបន់ដូចជាទឹកភ្លៀងត្រជាក់ស្ងប់ដូច្នោះឯងកបីមានសេចក្តីសុខជាមួយនឹងធម្មតានៃជីវិតធម្មតានៃជីវិតគឺគ្រប់គ្នាកំពុងតែមានហើយស្រេចនេះជាបញ្ញានៅលើសេចក្តីទុកមិនលេចចោលក្នុងទុកព្រោះដឹងអំពីឧបាយក្នុងការរលាស់ចោលនៅសេចក្តីទុកនឹងឯងមិនថាទុកកាយឬទុកផ្លូវចិត្តបើយើងមិនព្រមការទុកទេគឺត្រូវបន្ថែមសេចក្តីទុកផ្លូវចិត្តទៀតសេចក្តីទុកនេះបើយើងរឹតតែរុញច្រានឬក៏រុញចេញវារឹតតែរុញសង្ខុញមកបើយើងទទួលដោយបញ្ញាស្គាល់ដល់សភាវៈទុក្ខមិនមែនអត្តាគឺមិនប្រទុះឡើយដូច្នេះសេចក្តីទុក្ខក្នុងចិត្តក៏រសាយអស់ទៅសេចក្តីស្ងប់ប្រះចាកសេចក្តីប្រកាន់មិនមានមាយាលៈពុតមានសិលបរិសុទ្ធមានធម៌មេត្តាមិនមានការជាប់ជំពាក់ក៏បានចម្រើនឡើងហាត់រៀនអប់រំឲ្យខ្លួនឯងជាមនុស្សចិត្តត្រជាក់ព្រោះនេះគឺជាផ្លូវរបស់អ្នកដែលមានបញ្ញាឲ្យទៅនៅឆេះមិនទាន់រលត់ជីវិតប្រកបកំណត់បូជាថ្វាយព្រះទ្រង់ញាណធម្មទានការងារទោះបីវេលាតែតួចប៉ុណ្ណាព្រៃលំពិនីជាទីរលឹកបរិស័ទសន្ធឹកចាប់ផ្លឹកជ្រះថ្លាសោតធัวស្ដាប់ធัวក្នុងធម្មយត្រាដួងចិត្តប្រាថ្នាកុសលាធម្មាបើមិនមានអ្វីដតៃនោះដែលយើងពេញចិត្តគឺត្រូវវឹកហាត់ឲ្យចេះល្មមចិត្តនឹងអ្វីដែលមានបើយើងចេះតែសម្លឹងដោយការស្រេកឃ្លានយើងពិតជាគ្មានឱកាសឆ្អែតឡើយ។